សមាគមអ្នកណោមចូលកូរ៉េនិងរៀបចំពិព័រណ៍តំណែងនាំចូលកូរ៉េឆ្នាំ2022ក្រៅប្រធានបទត្រឡប់មកធ្វើចំនួនវិញដែលនឹងធ្វើឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី23ដល់25ខែមិថុនាខាងមុខនេះនៅមជ្ឈមណ្ឌលពិព័រណ៍ COEX ទីក្រុងសេអ៊ូលប្រទេសកូរ៉េក្រសួងពាណិជ្ជកម្មបានបញ្ជាក់នៅទំព័រ Facebook របស់ខ្លួនថាក៏បំណងក្នុងការរៀបចំកម្មវិធីតាំងពិព័រណ៍នាំចូលកូរ៉េនេះធ្វើឡើងដើម្បីជាមូលដ្ឋានក្នុងការចាប់ផ្តើមឡើងវិញសកម្មភាព ទីផ្សារនាំចូលរបស់កូរ៉េបន្ទាប់ពីវិបត្តិ COVID-19 តាមរយៈកម្មវិធីតាំងពីពណ៌តំណែងនាំចូលកូរ៉េនេះក៏បានផ្ដល់ឱកាសឲ្យក្រុមហ៊ុននាំចេញបរទេសនិងក្រុមហ៊ុននាំចូលកូរ៉េបង្កើនទំនាក់ទំនងដើម្បីនាំចេញតំណែងរបស់បរទេសទៅកាន់ទីផ្សារកូរ៉េជាពិសេសព្រឹត្តិការណ៍នេះគឺជាចំណែកមួយនៃពិពិតកម្មទីផ្សារនិងភាពជាដៃគូសម្រាប់អ្នកចូលរួមផងដែរกระทรวงពាណិជ្ជកម្មបានប្រាប់ដល់អាជីវករពាណិជ្ជករម្ចាស់សហគ្រាសនិងសាធារណជនទូទៅដែលមានចំណាប់ អារម្មណ៍ចង់នាំចូលផលិតផលរបស់ខ្លួនក្នុងទីផ្សារប្រទេសកូរ៉េឬមានបំណងចូររួមក្នុងជំនួបស្វែងរកដៃគូពាណិជ្ជកម្មជាមួយក្រុមហ៊ុនកូរ៉េអាចតាក់ទងទៅអគ្គនាយកដ្ឋានជំនួញពាណិជ្ជកម្មនៃกระทรวงពាណិជ្ជកម្មដែលស្ថិតនៅមហាវិទ្យាល័យសហព័ន្ធរុស្ស៊ី គ so ុំទ so so ឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសែនសុខរិទ្ធិនិភ្និភ្នំពេញឬលោក Mr. Richard Wang អនុប្រធានផ្នែកទំនាក់ទំនងអន្តរជាតិរបស់ KOIMA ឬតាមរយៈ email richard@ អនុប្រធានផ្នែកទំនាក់ទំនងអន្តរជាតិរបស់ KOIMA ឬតាមរយៈ email richard@koima.or. KR ឬមន្ត្រីសម្របសម្រួលលោកសានភិរុនតាមរយៈទូរស័ព្ទលេខ089 911 101ឬអ៊ីមែល sanphirun1977 atgmail.com រយៈពេល3ខែឆ្នាំ2022នេះទំភូមិពាណិជ្ជកម្មរវាងកម្ពុជានិងកូរ៉េមានចំនួន234ក្បៀស4លានដុល្លារកើនឡើង22ក្បៀស8%បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2021ក្នុងនោះកម្ពុជានាំទំនិញចេញទៅកូរ៉េមានទំភូមិទឹកប្រាក់មានចំនួន61ក្បៀស3លានដុល្លារកើន22ក្បៀស2%ខណៈការនាំចូលទំនិញពីកូរ៉េមកកម្ពុជាវិញមានទំភូមិទឹកប្រាក់ចំនួន173លានដុល្លារ កើន23.1%បើធៀបរយៈពេលដូចគ្នានៅឆ្នាំ2021ជាក់ស្ដែងក្នុងឆ្នាំ2021កន្លងទៅទំភូមិពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានទំភូមិចំនួន965លានដុល្លារកើនឡើង9%បើធៀបនឹងឆ្នាំ2020គឺសម្រាប់បានចំនួនជាង885លានដុល្លារបើថយចុះចំនួន18%បើធៀបនឹងឆ្នាំ2019មានទំភូមិចំនួន1032លានដុល្លារ